បងប្អូនធ្លាប់មានអារម្មណ៍ថាបាក់ទឹកចិត្តទេពេលខ្លះយើងប្រឈមនឹងបញ្ហាពិបាកដោះស្រាយបងប្អូនមានអារម្មណ៍ថាអស់សង្ឃឹមទេមានពេលខ្លះបងប្អូនហាក់ដូចជាមានអារម្មណ៍ថាចង់បោះបង់បងប្អូនអត់ចង់តស៊ូវាតទៅមុខទៀតទេបងប្អូនធ្លាប់មានអារម្មណ៍បែបហ្នឹងទេមានថ្ងៃខ្លះយើងបាក់ទឹកចិត្តយើងមានអារម្មណ៍ថាអស់សង្ឃឹមយើងមានអារម្មណ៍ថាតូចចិត្តខ្លះយើងមានអារម្មណ៍ថាដូចមិនសូវសប្បាយចិត្តខ្លះវាអត់សូវមានកម្លាំងកំហែងក្នុងការធ្វើអីមួយដោយសារតែយើងមានភាពតានតឹងនៅក្នុងចិត្តរបស់យើងលាក់នឹងលាក់នេះគឺជារឿងធម្មតាបងប្អូនថ្ងៃខ្លះយើងគួរតែអនុញ្ញាតឲ្យខ្លួនយើងស្ថិតនៅក្នុងសភាពបែបនឹងខ្លះដែរនិយាយឲ្យខ្លីថ្ងៃខ្លះយើងគួរតែអនុញ្ញាតឲ្យខ្លួនយើងនឹងខ្ជិលខ្លះផងកណាឧស្សាហ៍ខ្លាំងពេករាល់ថ្ងៃពេកវាអាចខ្សោះធម្មពលដែរណាបងប្អូនមែនទេសំបីតែអគុយនៅពេលដែលយើងប្រើពេលដែលវាអស់ភ្លើងក៏យើងត្រូវយកអគុយនឹងទៅសាកដែរមែនទេបងប្អូនអញ្ចឹងថ្ងៃខ្លះដំណើរជីវិតរបស់យើងទៅមុខមានថ្ងៃខ្លះយើងអត់សូវសប្បាយចិត្តយើងដូចរៀងខ្សោះលហិតលហៃអស់កម្លាំងកំហែងឬក៏យើងដូចជាមានភាពតប់ប្រមល់នៅក្នុងចិត្តយើងមិនចង់ធ្វើអ្វីមួយឬក៏យើងពជាការសម្រេចចិត្តរបស់យើងទៅថ្ងៃក្រោយពេលខ្លះយើងត្រូវអនុញ្ញាតឲ្យខ្លួនយើងបែបហ្នឹងដែរបាទបងប្អូនឯកភាពអញ្ចឹងអត់ឬក៏គិតថាជីវិតត្រូវតែមានកម្លាំងចិត្តរាល់ថ្ងៃបងប្អូនប្រពុតលោកផ្ដាំថាមានជីវិតគឺមានទុកថ្ងៃខ្លះយើងមានកម្លាំងចិត្តថ្ងៃខ្លះយើងធ្លាក់ទឹកចិត្តយើងខ្សោយទឹកចិត្តអានឹងវាគឺជារឿងធម្មតាអញ្ចឹងកាលណាដែលយើងយល់បែបហ្នឹងគឺធ្វើឲ្យខ្លួនយើង relax បាទធ្វើឲ្យខ្លួនយើងមានអារម្មណ៍សម្រាកខ្លួនយើងមិនមានភាពតានតឹងមិនមានភាពតប់ប្រមល់អីខ្លាំងអីមែនទេបងប្អូនពីព្រោះរឿងនេះវាមិនមែនជារឿងយើងតែម្នាក់ឯងទេវារឿងរបស់មនុស្សទូទៅវាជាច្បាប់ធម្មជាតិបងប្អូនអញ្ចឹងកាលណាដែលយើងរស់នៅឲ្យស្របទៅនឹងដំណើរទៅនឹងច្បាប់ធម្មជាតិយើងអត់សូវពិបាកនៅក្នុងចិត្តរបស់យើងពេកទេអញ្ចឹងអានេះគឺជាការយល់ទី1ចំណុចមួយទៀតបងប្អូនដែលធ្លាប់ជិះកង់ជិះម៉ូតូឬក៏ជិះឡានហើយធ្លាយកង់អត់គ្មានអ្នកណាម្នាក់ដែលគាត់បើកឡានឬក៏ជិះម៉ូតូឬក៏ជិះកង់ដែលថាកង់ឡានកង់ម៉ូតូកង់របស់គាត់នឹងមិនធ្លាយទេខ្ញុំក៏ធ្លាប់ធ្លាយដែរប៉ុន្តែសំណួរយើងសួរថាពេលដែលកង់ម៉ូតូកង់ឡានយើងឬក៏កង់យើងវាធ្លាយតើយើងយកវាទៅណាចម្លើយគឺយកវាទៅប៉ះមែនទេបងប្អូនមែនអត់ឬក៏បងប្អូនជិះទាំងធ្លាយអាជិះទាំងធ្លាយហ្នឹងដរាបណាយើងអត់ជំរឿសទេមែនទេអញ្ចឹងបងប្អូនប្រកាសជាឆ្លើយថាយកទៅប៉ះពេលដែលយកទៅជាងបងប្អូនមានជំរឿស2ទី1គឺប៉ះក្នុងកម្រិតដែលអាចប៉ះបានឬក៏បងប្អូនទៅដូរពវៀនឬក៏បងប្អូនទៅដូរសបកអញ្ចឹងជីវិតយើងដូចគ្នាពេលដែលយើងមានកម្លាំងចិត្តយើងសែបគប់មនុស្សវិជ្ជមានយើងមានចំណង់យើងចង់មានប្អូនស្រីម្នាក់គាត់សួរថាអ្វីខ្លះដែលអាចផ្ដល់កម្លាំងចិត្តឲ្យយើងដើរទៅមុខលោកគ្រូជួយបកស្រាយឲ្យខ្ញុំផងអ្វីខ្លះដែលផ្ដល់កម្លាំងចិត្តឲ្យយើងដើរទៅមុខទី1គឺចំណង់របស់យើងសូមប្អូនរកឲ្យឃើញនៅចំណងរបស់ខ្លួនឯងមនុស្សយើងកាលណាដែលយើងច
ង់អ្វីមួយគឺយើងទៅលើខ្លួនឯងយើងគិតវាទាំងយប់គិតទាំងថ្ងៃគិតទាំងសៅគិតទាំងអាទិត្យមែនទេឥឡូវមិនជឿសាកតេសមើលអ្នកដែលមានសង្សារអ្នកដែលមានសង្សារអ្នកដែលស្រឡាញ់នារីម្នាក់ឧទាហរណ៍ថាបុរសយុវជនម្នាក់គាត់ស្រឡាញ់នារីម្នាក់យើងសួរថាបើសិនជាគេណាត់គាត់ម៉ោង2ណាត់គាត់ម៉ោង2បងប្អូនជឿថាម៉ោងប្រហែលគាត់ទៅដល់បងប្អូនខ្លះឆ្លើយថាម៉ោង1នេះមែនទេម៉ោង1ថ្ងៃសៀលខ្ញុំអត់និយាយយប់ទេអញ្ចឹងគាត់ទៅមុនម៉ោងហើយគាត់ស្លៀកពាក់ស្អាតបាទគាត់ងូតទឹកបាទស្លៀកពាក់ស្អាតគាត់ជិះម៉ូតូមិនស្រួលអត់ម៉ូតូខ្លួនឯងខ្ចីម៉ូតូគេជិះទៅទៀតហើយទៅត្រៀមលុយទៀតមែនទេមិនស្រួលគេថាទៅបាញ់ទឹកអប់ទៀតឬក៏ទិញផ្កាមកតងទៅទៀតឥឡូវហើយពេលដែលគាត់ជួបជាមួយគេណាគាត់និយាយភាសាទន់ភ្លន់និយាយភាសាផ្អែមល្ហែមឥឡូវខ្ញុំសួរបងប្អូនតើសង្សារគាត់មានដែលឲ្យប្រាក់ខែគាត់អត់ចម្លើយអត់ទេមែនទេប៉ុន្តែសួរថាចុះហេតុអីបានជាគាត់មានកម្លាំងចិត្តទៅជួបគេនោះម៉េះចម្លើយគឺព្រោះតែគាត់ស្រឡាញ់គេមែនទេបងប្អូនអញ្ចឹងសេចក្តីស្រឡាញ់ស្នេហាហ្នឹងគឺវាតាក់ទាញបុគ្គលហ្នឹងឲ្យគាត់មានកម្លាំងចិត្តទៅមកមែនទេតែចម្លើយរបស់ខ្ញុំគឺខ្ញុំឆ្លើយថាគឺចំណង់រកឲ្យឃើញអ្វីដែលយើងចង់អាហ្នឹងគឺជាកត្តាផ្ដល់កម្លាំងចិត្តឲ្យជំរុញលើកទឹកចិត្តយើងឲ្យធ្វើដំណើរទៅមុខជានិច្ចអាហ្នឹងគឺចំណុចសំខាន់ទី1បងប្អូនឯកភាពហ៎ប៉ុន្តែជាអកុសលមានមនុស្សជាច្រើនមិនទាន់ដឹងថាខ្លួនឯងនឹងចង់អីជាពិសេសដោយបងប្អូនតែមកចប់បាក់ដប់ឆ្នាំថ្មីថ្មីនេះមានមនុស្សមួយចំនួនអត់ដឹងថាខ្លួនឯងចង់ធ្វើអីទេទៅថ្ងៃអនាគតគាត់តែចង់មានការងារធ្វើចង់មានលុយប៉ុន្តែសួរតែចង់ធ្វើជំនាញអីក្នុងមុខតំណែងអីអត់ដឹងទេជ្រើសរើសមហាវិទ្យាល័យអីក៏អត់ទាន់ដឹងថាខ្លួនឯងចង់អីដែរអញ្ចឹងហើយបានអ្នកខ្លះរៀនមហាវិទ្យាល័យតាមការកំណត់របស់ឪពុកម្ដាយអ្នកខ្លះជ្រើសរើសជំនាញសិក្សានៅមហាវិទ្យាល័យតាមសង្សាគាត់ជ្រើសរើសជំនាញមហាវិទ្យាល័យតាមមិត្តភ័ក្តិរៀនជាមួយគ្នានៅមួយគ្នាស្រួលឬក៏អ្នកខ្លះជ្រើសរើសជំនាញសិក្សានៅមហាវិទ្យាល័យហ្នឹងដោយសារតែគាត់អត់មានជំនឿអីផ្សេងក្រៅពីហ្នឹងពួកគេឲ្យអាហារូបករណ៍គាត់ឧទាហរណ៍អញ្ចឹងគាត់ក៏សម្រេចចិត្តរៀនទៅតាមហ្នឹងទៅអ្នកខ្លះទៀតគាត់ក៏ដឹងថាចក្ខុវិស័យគាត់ទៅមុខគាត់ចង់ធ្វើអីគាត់ចង់ខ្លាយទៅជាអីអញ្ចឹងគាត់ដឹងច្បាស់គាត់ដឹងពីចំណង់របស់គាត់អញ្ចឹងគាត់ដឹងថាខ្លួនគាត់ត្រូវរៀនមហាវិទ្យាល័យអីហើយគាត់ត្រូវរើសសាលាណាដែលគាត់ត្រូវរៀនទៀតជាពិសេសគាត់រើសទាំងគ្រូទៀតគាត់រើសទាំងគ្រូទៀតព្រោះគាត់ដឹងថាមុខវិជ្ជានឹងមិនខ្វះគ្រូបរៀនទេប៉ុន្តែគ្រូដែលល្អគឺមានគ្រូម្នាក់ឬក៏ពីរនាក់ដែលជា idol របស់គាត់មែនទេបងប្អូនអញ្ចឹងអាហ្នឹងគឺសំខាន់គូឆ្លើយទៅនឹងសំណួររបស់បងប្អូនហ្នឹងអាហ្នឹងគឺចំណុចសំខាន់ទី1ចំណុចសំខាន់ទី2គឺកត្តាជំរុញលើកទឹកចិត្តយើងឲ្យយើងឆ្ពោះទៅមុខជានិច្ចគឺការគ្រប់គ្រងពីមនុស្សជាទីស្រឡាញ់របស់យើងបងប្អូនឯកភាពហ៎ការគ្រប់គ្រងពីមនុស្សជាទីស្រឡាញ់របស់យើងរួមទាំងឪពុកម្ដាយរបស់យើងរួមទាំងសាច់ញាតិរបស់យើង
រួមទាំងលោកគ្រូអ្នកគ្រូរបស់យើងរួមទាំងមិត្តភក្តិរបស់យើងឬក៏នៅពេលដែលយើងចូលទៅធ្វើការយើងទទួលបាននៃការគ្រប់គ្រងនៃការឲ្យតម្លៃពីមិត្តរួមការងាររបស់យើងឬក៏ពីប្រធានរបស់យើងបងប្អូនឯកភាពចឹងអត់អញ្ចឹងអានឹងគឺចំណុចសំខាន់ទី2ហើយយើងសួរថាតើយើងធ្វើម៉េចហើយបានអាចចំណុចទី2ហ្នឹងការគ្រប់គ្រងហ្នឹងសំខាន់បងប្អូនខ្ញុំពេលដែលចប់បាក់ឌុបខ្ញុំអត់មានលុយរៀនបន្តមហាវិទ្យាល័យខ្ញុំត្រូវរកការងារធ្វើសិនហើយសន្សំលុយបានខ្ញុំបានទៅរៀនមហាវិទ្យាល័យប៉ុន្តែសួរតើខ្ញុំពិបាកខ្ញុំពិបាកណាស់ជីវិតអត់លុយមិនស្រួលទេប៉ុន្តែម្ដាយខ្ញុំគាត់លើកទឹកចិត្តគាត់ថាកូនត្រូវតែប្រឹងរៀនមានតែចំណេះវិជ្ជាទេដែលជាស្ពានចម្លងកូនទៅរកអនាគតដ៏រុងរឿងម៉ែខំប្រឹងប្រែងខ្វះខាតតិចតួចរួមជាមួយនឹងប៉ាគឺគាត់ផ្ដល់លុយបន្តិចបន្តួចឲ្យកូនដោយគាត់គ្រប់គ្រងទៅលើការអប់រំគាត់ផ្ដល់កម្លាំងចិត្តឲ្យខ្ញុំហើយពេលនៅកន្លែងធ្វើការមានប្រធានខ្ញុំក៏លើកទឹកចិត្តខ្ញុំទៀតអញ្ចឹងកត្តាហ្នឹងបងប្អូនឃើញសំខាន់ណាស់ហើយពេលដែលខ្ញុំជួបជាមួយនឹងលោកគ្រូរបស់ខ្ញុំគឺលោកគ្រូ Christopher Lee គាត់ក៏ជាលោកគ្រូរបស់លោកគ្រូសៀវស្រេងដែលនាយករងវិទ្យាស្ថានសិក្សានៅបីជោគជ័យដែលគាត់បានជម្រាបជូនកាលពីសប្តាហ៍មុនគឺគាត់ជាអ្នកគ្រប់គ្រងគាត់មើលឃើញពីសក្តានុពលរបស់ខ្ញុំហើយគាត់ជឿជាក់ថាខ្ញុំគឺជាក្របពូជដ៏ល្អដោយអំណាចនៃការគ្រប់គ្រងអំណាចនៃជំនឿរបស់គាត់មកលើខ្ញុំវាផ្ដល់កម្លាំងចិត្តឲ្យខ្ញុំកាន់តែប្រឹងទៀតបងប្អូនឃើញទេអញ្ចឹងគឺចំណុចសំខាន់ណាស់បងប្អូនហើយខ្ញុំសូមអធិស្ឋានគឺនៅទីនេះមិនមែនជាការអប់រំមិនមែនជាការបណ្ដោះបណ្ដាលអីទេពីព្រោះស្ទាយដែលខ្ញុំបណ្ដោះបណ្ដាលវាផ្សេងនៅក្នុងថ្នាក់ប៉ុន្តែនេះគឺគ្រាន់តែជាការចែករំលែកនៅគំនិតមួយចំនួនបទពិសោធន៍មួយចំនួនកន្លែងណាល្អបងប្អូនទទួលចោះចោះហើយកន្លែងណាមិនល្អបងប្អូនកុំយកអីបាទហើយបើមានគំនិតអីល្អប្រសើរជាងអ្វីដែលខ្ញុំនិយាយសូមបងប្អូនជួយសរសេរបញ្ចេញមតិយោបល់ចូលទៅក្នុង comment នឹងផងគឺខ្ញុំទទួលបាទខ្ញុំក៏រៀនសូត្រពីបងប្អូនត្រឡប់មកវិញដែររឿងសំខាន់ទី3បងប្អូនអញ្ចឹងរំលឹកឡើងវិញទី1គឺរកចំណង់ខ្លួនឯងឲ្យឃើញមនុស្សកាលណាដែលយើងចង់អ្វីមួយទោះបីជាលំបាកទោះបីជាក្រីក្រទោះបីជាក្តៅទោះបីជាភ្លៀងយ៉ាងណាក៏មនុស្សនឹងនៅតែរលដែរបាទចំណង់ហ្នឹងគឺបូកនឹងឆន្ទៈបូកនឹងការបដិញ្ញាចិត្តបូកនឹងការតស៊ូបូកនឹងការអត់ធ្មត់មនុស្សនឹងគឺអាចទៅដល់គោលដៅដែរប៉ុន្តែចំណុចសំខាន់ទី2គឺការគ្រប់គ្រងតែឥឡូវនៅអាទី3នេះយើងរកអត់ឃើញទេបងប្អូនបាទអាដឹងអាទី3ហ្នឹងអីគេទៅអើខ្ញុំសូមជម្រាបជូនថាការដែលយើងមានកម្លាំងចិត្តឬគ្មានកម្លាំងចិត្តនេះពេលខ្លះអត់តកតងទៅនឹងកម្រិតនៃសញ្ញាបត្រដែលយើងរៀននៅក្នុងសាលាទេបាទអានេះយើងមានឬមិនមានគឺតាំងពីយើងរស់នៅក្នុងគ្រួសាររបស់យើងដែរហើយខ្ញុំសូមជូនពាក្យមួយដែលខ្ញុំចាប់អារម្មណ៍មានកម្រិតសញ្ញាបត្រស្មើគ្នាមិនប្រកាសថាបុគ្គលនឹងគាត់មានកម្រិតនៃការអប់រំស្មើគ្នាទេអញ្ចឹងទោះបីជាយើង
មិនបានចូលសាលាយើងរៀនសូត្របានខ្ពង់ខ្ពស់ក៏ប៉ុន្តែបុគ្គលនឹងគាត់ខ្លាយទៅជាជាងចម្លាក់ដ៏ចំណានណាបងប្អូនគាត់អាចបានទៅរៀននៅសាលាគាត់អាចបានទៅរៀនមហាវិទ្យាល័យទេប៉ុន្តែគាត់ខ្លាយទៅជាជាងចម្លាក់ដ៏ចំណានដ៏ប្រណិតដែលគាត់មានការងារធ្វើមិនចេះរីងស្ងួតគាត់ខ្លាយទៅជាចុងភៅដ៏ពិសេសបាទគាត់ថាគាត់មាន passion គាត់ស្រឡាញ់ជំនាញជាចុងភៅនឹងហ្មងអញ្ចឹងឲ្យតែគាត់បានធ្វើមហូបឲ្យតែគាត់បានស្លគាត់ចេះច្នៃគាត់មានគំនិតច្នៃបង្កើតមុខមហូបថ្មីថ្មីច្រើនណាស់មនុស្សហ្នឹងក៏គាត់មានកម្លាំងចិត្តអ្នកដែលខ្ញុំបង្រៀនជាច្រើនគាត់អត់មានកម្រិតនៃការអប់រំនៅក្នុងសាលាហ្នឹងខ្ពស់ទេខ្ញុំជួបដូចនិស្សិតថ្មីថ្មីនេះគាត់មកអ្នកខ្លះគាត់ធ្លាក់បាក់ឌុបផងប៉ុន្តែគាត់មករៀនបរិញ្ញាបត្ររងពេលដែលជួបខ្ញុំដំបូងគឺគាត់អស់សង្ឃឹមមែនតើគាត់អត់សប្បាយចិត្តទេបងប្អូនហើយខ្ញុំសួរថាហេតុអីបានបងប្អូនឯងមើលទៅមុខដូចជាសពូនមើលទៅមុខដូចជាមិនរីករាយមិនសប្បាយចិត្តអីចឹងគាត់ថាគាត់ធ្លាក់បាក់ឌុបបាទហើយខ្ញុំក៏ជំរាបជូនទៅគាត់ទៅវិញថាសម្រាប់គ្រូអ្នកជាប់បាក់ឌុបគ្រូសូមអបអរសាទរប៉ុន្តែអ្នកដែលមិនជាប់បាក់ឌុបមិនមែនមានន័យថាបុគ្គលនឹងគឺគាត់មិនជោគជ័យទេមែនទេបងប្អូនពេលខ្លះបន្ទុគាត់ខុសតែកន្លះហ្នឹងបើសិនជាក្រសួងកម្រិតយកកំណត់យកកម្រិតនៃបន្ទុហ្នឹងក្រុមហ្នឹងតាមបន្ទុគាត់ជាប់ដូចតែគ្នាហ្នឹងមិនចឹងប៉ុន្តែគាត់អាចរៀនបរិញ្ញាបត្ររងបានតើឬក៏គាត់អាចទៅរៀនថ្នាក់ទី12ឡើងវិញប៉ុន្តែអាបញ្ហាគេហៅ social image របស់គាត់គេហៅថារូបភាពតម្លៃរបស់គាត់នៅក្នុងសង្គមហ្នឹងគឺគាត់ទទួលថាការធ្លាក់បាត់រូបហ្នឹងគឺជារឿងបញ្ហាធំអញ្ចឹងនៅពេលដែលគាត់មករៀនមកសិក្សាមកចុះឈ្មោះរៀនបន្តថ្នាក់បរិញ្ញាបត្ររងនៅវិទ្យាស្ថានសិក្សាដើម្បីជោគជ័យខ្ញុំផ្លាស់ប្ដូរនៅវិធីគិតរបស់គាត់ឈប់ឲ្យគាត់មើលឃើញខ្លួនឯងក្នុងផ្លូវអវិជ្ជមានហើយកុំឲ្យគាត់មើលឃើញអ្វីដែលខ្លួនឯងគ្មានត្រូវមើលអ្វីដែលខ្លួនមានហើយយកអ្វីដែលខ្លួនមានហ្នឹងមកប្រើប្រាស់យ៉ាងម៉េចមកអភិវឌ្ឍបន្ថែមយ៉ាងម៉េចដើម្បីឲ្យយើងក្លាយជាបុគ្គលដែលកាន់តែជោគជ័យនាពេលអនាគតទៅតាមទេពកោសលរបស់គាត់ឱកាសមានច្រើនណាស់មែនទេបងប្អូនអញ្ចឹងបើសិនជាឪពុកម្ដាយដែលមានកូនបែបហ្នឹងគឺកុំបង្អាប់គាត់កុំគិតថាខ្លួនគាត់ហ្នឹងមិនជោគជ័យខ្លួនគាត់ហ្នឹងអន់មែនទេក្នុងខ្លួនយុវជនម្នាក់ម្នាក់គឺសុទ្ធតែក្របពេជ្របាទសុទ្ធតែក្របពេជ្រហើយក្របពេជ្រហ្នឹងអត់មានតម្លៃវាមានកត្តាពីរទី1បុគ្គលខ្លួនឯងយុវជនខ្លួនឯងហ្នឹងអត់បានដឹងថាអាហ្នឹងគឺជាពេជ្រខ្លួនឯងហ្នឹងគឺជាពេជ្រដល់ពេលអញ្ចឹងពេលដែលខ្លួនឯងមិនបានសម្រេចអ្វីមួយដោយបំណងគិតតែខ្លួនឯងហ្នឹងចោលមិនសៀតគិតតែខ្លួនឯងហ្នឹងមិនកើតគិតតែខ្លួនឯងហ្នឹងយ៉ាប់គិតតែខ្លួនឯងហ្នឹងប៉ោឡែហើយគាត់ចាប់ដើមបោះបង់ជីវិតគាត់មកខ្ញុំឃើញជាពិស្ដាយកត្តាទី2ដែលក្របពេជ្រនឹងអត់ទាន់មានតម្លៃគឺដោយសារតែអត់ទាន់មានអ្នកច្នៃបងប្អូនឥឡូវយើងគិតមើលតែដុំឈើចុះពេលដែលវានៅក្នុងដៃរបស់សាមញ្ញជនវាគ្រាន់តែជាដុំឈើមិនស្រួលគល់អស់ហ្នឹងប៉ុន្តែបើសិនជាវានៅក្នុងដៃវិចិត្រករដៃជាងចម្លាក់ដុំឈើមួយដុំវាคล้ายទៅជារូបបដិមារបស់ព្រះសម្មាសម្ពុទ្ធ
អញ្ចឹងមិនត្រឹមតែមានតម្លៃហើយគឺជាដុំឈើដែលគេគោរពគេថ្វាយបង្គំទៀតមែនទេបងប្អូនបងប្អូនគិតអញ្ចឹងអត់អញ្ចឹងខ្លួនយើងក៏ដូចគ្នាដែរកាលណាដែលយើងផ្លាស់ប្ដូរវិធីគិតរបស់យើងមើលខ្លួនយើងក្នុងផ្លូវវិជ្ជមានហើយយើងមើលអ្វីដែលខ្លួនយើងមានហើយយកអ្វីដែលខ្លួនយើងមានហ្នឹងមកប្រើប្រាស់ដើម្បីមកអភិវឌ្ឍដើម្បីឲ្យខ្លួនយើងកាន់តែជោគជ័យអាហ្នឹងគឺជារឿងដែលសំខាន់ក្នុងចិត្តរបស់ខ្ញុំខ្ញុំមើលឃើញក្នុងខ្លួនយុវជនយុវនារីខ្មែរយើងគឺពោពេញទៅដោយសក្តានុពលគឺមានសក្តានុពលច្រើនណាស់ហើយគឺប្រៀបដូចជាក្រពូចអញ្ចឹងអញ្ចឹងហើយដែលខ្ញុំបង្កើតវិទ្យាស្ថានសិក្សាដើម្បីជោគជ័យគឺប្រៀបដូចជាថ្នាលដ៏មានជីជាតិដែលយកគ្រាប់ពូជដ៏មានសក្តានុពលហ្នឹងឲ្យមកសែបគប់ក្នុងដីហ្នឹងហើយយើងមានទឹកមានខ្យល់មានកម្មវិធីសិក្សាមានកសិករមានសាស្ត្រាចារ្យមានថ្នាក់ដឹកនាំមានគ្រូបណ្ដុះបណ្ដាលជំនាញជាច្រើនដើម្បីជួយឲ្យដើមឈើរបស់គាត់ហ្នឹងគឺវាឲ្យផ្លែវាឲ្យផ្កាឲ្យផលអញ្ចឹងអានឹងគឺជាចំណុចសំខាន់ណាស់ដែលខ្ញុំលើកពីខាងដើមថាក្របពូជដែលល្អដែលអាចដោះបានទិន្នផលច្រើនវាមានកត្តា4យ៉ាងទី1គឺកត្តាក្របពូជទី2គឺកត្តាដីហើយទី3គឺកត្តាបរិយាកាសបាទទឹកខ្យល់អាកាសធាតុហើយទី4គឺកត្តាកសិករថែទាំអ្វីដែលខ្ញុំចង់ចែករំលែកខ្ញុំលើកជារឿងមួយសម្រាប់បងប្អូននៅរាត្រីនេះឧទាហរណ៍ថាកសិករ2នាក់បាទកសិករ2នាក់កសិករទី1គឺគាត់ធ្វើស្រែគាត់ពឹងផ្អែកទៅលើតែទឹកភ្លៀងបាទទៅលើតែទឹកភ្លៀងរីឯកសិករទី2គឺគាត់ពឹងផ្អែកទៅលើទឹកភ្លៀងផងហើយគាត់មានប្រព័ន្ធធារាសាស្ត្រស្រែគាត់គាត់ជីកស្រះហើយគាត់ជីកប្រព័ន្ធធារាសាស្ត្រនៅកន្លែងស្រែរបស់គាត់ហើយគាត់ជីកស្រះធំនឹងគឺសម្រាប់ស្តុកទឹកបាននៅពេលដែលភ្លៀងអញ្ចឹងបងប្អូនសាកលបងគិតទាំងអស់គ្នាកសិករទី1គាត់ធ្វើស្រែគឺគាត់ពឹងផ្អែកទៅលើតែទឹកភ្លៀងតែប៉ុណ្ណោះដរាបណាមានទឹកភ្លៀងបាទពេលហ្នឹងគឺទិន្នផលស្រូវរបស់គាត់គឺបានបាទប៉ុន្តែបើសិនជារាំងភ្លៀងបងប្អូនសាគិតមើលតើកសិករទាំងពីរហ្នឹងមួយណាដែលគាត់អាចគ្រប់គ្រងទៅលើទិន្នផលស្រូវរបស់គាត់ជាងមួយណាទៅបងប្អូនគឺកសិករទី2មែនទេមូលហេតុអីដោយសារកសិករទី1ដរាបណាមានទឹកភ្លៀងទើបគាត់អាចធ្វើស្រែគាត់បានពេលដែលគាត់ស្ទូងហើយស្រាប់តែរាំងភ្លៀងស្រូវគាត់មិនស្កកប៉ុន្តែកសិករទី2ពេលដែលគាត់ធ្វើស្រែពេលដែលមានភ្លៀងធ្លាក់មកក៏គាត់អាចធ្វើស្រែបានប៉ុន្តែនៅពេលដែលគាត់ស្ទូងហើយបើសិនជាភ្លៀងនឹងវារាំងក៏គាត់អាចបូមទឹកពីស្រះរបស់គាត់ពីប្រព័ន្ធធារាសាស្ត្ររបស់គាត់អាចបន្តដង្ហើមបន្តជីវិតស្រូវរបស់គាត់នឹងបានមែនទេបងប្អូននេះគឺជាចំណុចសំខាន់អញ្ចឹងការជំរុញលើកទឹកចិត្តការផ្ដល់កម្លាំងចិត្តនឹងដូចគ្នាមនុស្សខ្លះគាត់មានកម្លាំងចិត្តដោយសារកត្តាខ្លួនឯងហើយមួយទៀតគឺគាត់មានកម្លាំងចិត្តគឺគាត់ពឹងអាស្រ័យទៅលើអ្នកដតីទាំងស្រុងដោយកសិករដែលគាត់ធ្វើស្រែពឹងផ្អែកទៅលើទឹកភ្លៀងអញ្ចឹងជាបទពិសោធន៍របស់ខ្ញុំបាទចម្លើយនេះអាចខុសពីចិត្តបងប្អូនទាំងអស់គ្នាទី1គឺខ្ញុំរកឃើញចំណង់ដែលខ្ញុំចង់បាទទី2
ខ្ញុំទទួលបាននៅការគ្រប់គ្រងបាទទទួលបាននៅការគ្រប់គ្រងពីក្រុមគ្រួសារពីមិត្តភ័ក្តិពីមនុស្សដែលនៅជុំវិញបាទខ្ញុំទាញមកក្រោយតិចចំណងនេះគឺមិនត្រឹមតែខ្ញុំរកឃើញចំណងដែលខ្ញុំចង់ឬក៏ជាក្តីសម័យជាបំណងប្រាថ្នាជាគោលដៅរបស់ខ្ញុំខ្ញុំពិតជាបានកំណត់នៅគោលដៅអញ្ចឹងបងប្អូនគ្នាយើងបានលើកឡើងថាជាគោលដៅជាអីហ្នឹងអាហ្នឹងគឺជាចំណុចត្រឹមត្រូវដែរសម្រាប់ខ្ញុំគឺខ្ញុំយកមកបូកអាទី1ចំណុចសំខាន់ទី3បាទបងប្អូនចំណុចសំខាន់ទី3គឺខ្ញុំឲ្យតម្លៃទៅលើចំណេះដឹងជំនាញហើយនឹងបទពិសោធន៍បាទបើខ្ញុំមានចំណងហើយខ្ញុំមានការគ្រប់គ្រងមែនទៅបើកឡានប៉ុន្តែបើខ្ញុំអត់ចេះបើកឡានផងបងប្អូនគិតថាខ្ញុំអត់មាន skill អត់មាន driving skill តើខ្ញុំអាចទៅរួចទេបងប្អូនចម្លើយគឺអត់ទេមែនទេជាបទពិសោធន៍របស់ខ្ញុំទី1រកឲ្យឃើញអ្វីដែលខ្លួនឯងចង់មានគោលដៅច្បាស់លាស់មានផែនការសកម្មភាពច្បាស់លាស់ហើយទី2គឺទទួលបាននៃការគ្រប់គ្រងការលើកទឹកចិត្តពីមនុស្សវិជ្ជមានដែលយើងបានសេពគុកទី3គឺយើងត្រូវការចំណេះដឹងជំនាញហើយនឹងបទពិសោធន៍ខ្ញុំដឹងថាអ្វីដែលខ្ញុំនិយាយទៅវាមិនប្រកបទៅត្រូវចិត្តបងប្អូនទាំងអស់គ្នាទេអញ្ចឹងសូមខន្តីអភ័យទោសបើសិនជាអ្វីដែលខ្ញុំនិយាយទៅខ្វះខាតអញ្ចឹងគឺខ្ញុំសំណូមពរគឺសូមបងប្អូនជួយបំពេញគ្នាបាទជួយបំពេញគ្នាដើម្បីយើងចែករំលែកគ្នាអញ្ចឹងគឺខ្ញុំបានសូមខ្ញុំបាទសូមចូលរួមតាមប៉ុណ្ណឹងចុះហើយសូមគោរពជូនពរដល់បងប្អូនទាំងអស់គ្នាសូមឲ្យមានសុខភាពល្អសូមឲ្យមានជោគមានជ័យមានសេរីសួស្តីទាំងអស់គ្នាហើយសូមអរគុណសូមជម្រាបលាតាមប៉ុណ្ណឹងបាទសូមអរគុណ